prayer on sand oh ไม่ดาโกดอมกันตรงผู้ prayer on small ตรงมวยชีวิตខ្ញុំខ្ញុំរស់សម្រាប់តែត្រង់បំណងចិត្តខ្ញុំខ្ញុំរស់សម្រាប់តែត្រង់មួយត្រង់ជាបីដាត្រង់ជាខ្សាច់ខ្ញុំនោះខ្ញុំលើកដំកាងត្រង់ត្រង់ជាវៃវៃដែលរូបខ្ញុំត្រូវការអាបាកូនសរសើរត្រង់បីដាកូនសរសើរត្រង់ព្រោះព្រះអង្គសែនល្អបីដាកូនដំកាងត្រង់ព្រោះព្រះអង្គស្មោះត្រង់មួយជីវិតខ្ញុំខ្ញុំរស់សម្រាប់តែត្រង់បំណងចិត្តខ្ញុំខ្ញុំរស់សម្រាប់តែត្រង់មួយត្រង់ជាបីដាត្រង់ជាខ្សាច់ខ្ញុំនោះខ្ញុំលើកដំកាងត្រង់ត្រង់ជាវៃវៃដែលរូបខ្ញុំត្រូវការអាបាកូនសរសើរត្រង់បីដាកូនសរសើរត្រង់ព្រោះព្រះអង្គសែនល្អបីដាកូនដំកាងត្រង់ព្រោះព្រះអង្គជីវិតខ្ញុំខ្ញុំរស់សម្រាប់តែត្រង់បំណងចិត្តខ្ញុំខ្ញុំរស់សម្រាប់តែត្រង់មួយត្រង់ជាបីដាត្រង់ជាខ្សាច់ខ្ញុំនោះខ្ញុំលើកដំកាងត្រង់ត្រង់ជាវៃវៃដែលរូបខ្ញុំត្រូវការអាបាកូនសរសើរត្រង់ព្រះអង្គខ្ញុំសរសើរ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 ព្រះអង្គត្រង់ជាបីដាត្រង់ជាខ្សាច់ខ្ញុំនោះខ្ញុំលើកដំកាងត្រង់ចាសសូមជម្រាបសួរហើយសូមស្វាគមន៍ដល់លោកអ្នកបងប្អូនចូលមកកាន់វេនថ្វាយបង្គំរបស់ក្រុមជំនុំជីវិតថ្មីនៅថ្ងៃនេះនេះខ្ញុំពិតជាលើកទឹកចិត្តឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានត្រៀមចិត្ត
จิมกุมนัดบอยเยอะดำใบอันหนึ่งญาติไอ้ประวัติตมีนบอประอังอันหนึ่งญาติไอ้ประบรรทูบอประอังบันช่วยเยอะบันตอริจมรานลางทางติดโดยฉะนั้นส่งคอมเพล็กริเรียจิมวยนงเวนไฟมังกรมระบอยเยอะจิมวยขณีสมสมาคมมาการกรมชนุนช่วยทำไมพองนายสมสมาคมมาการการฝ่ายของกูมายืนยังอ้อประกุมร้องในเยื่อไอเมลากาช่วยกุมเนียมาดองเทียดยังอ้อประกุมร้องในเยื่อไอเมลากาแต่ใบสัสซาดำการในฝ่ายประกุมร้องชมวยเนียต่อยังสัสซาดำการประกุมชมวยเนียไงนี่ประกุมร้อง
សេចក្តីស្រឡាញ់ដែលស្ថិតស្ថេររបស់ព្រះអង្គអរព្រគុណព្រះអង្គដែលព្រះអង្គគង់នៅជាមួយយើងឥឡូវនេះហើយយើងបើកទាំងចិត្តទាំងគំនិតរបស់យើងទទួលព្រះអង្គយើងបើកដៃចំហរបស់យើងទទួលពីព្រះអង្គជាតិរបស់យើងផ្ទៀងស្ដាប់ប្រសូរសៀងរបស់ព្រះនៅថ្ងៃនេះហើយសូមជួយយើងឲ្យយើងមើលឃើញដោយព្រះអត់មើលឃើញផងដែរអរព្រគុណព្រះដែលព្រះអង្គឲ្យយើងនៅក្នុងព្រះហស្ថរបស់ព្រះអង្គดวงฉันขยมตั้งตั้งจองเป็นจุด
ព្រះខ្ញុំខ្ញុំនឹងស្រែកជានៅក្រោមលោកស្លាប់នៃព្រះในพระพยา
Oh,
ียนโนนาก็เกี่ยวลูกมาประกุมเชียวมวยเยือกแน่นาไอ้ตัวยังมาลูกมาประกันข้างยังไงแต่เมียนโนนาไอ้คนยังลูกมาประกุมเชียวมวยเยือกแน่นาไอ้ตัวยังมาลูกมาประกันข้างยังไงแต่เมียนโนนาลูกบาประกุมเชียวมวยเยอะแน่นาไอ้ตัวยังบ้านลูกบาประกันกันยังหายตาเมียนโนนาไอ้ทอดยืนลูกบาประกุมเชียวมวยเยอะแน่นาไอ้ตัวยังบ้านลูกบาประกันกันยังหายตาเมียนโนนาไอ้ทอดยืนបងជាព្រះដ៏អស្ចារ្យនៅក្នុងប្រមាណសប្តាហ៍នេះយើងនឹងសិក្សាជាមួយគ្នាអំពីព្រះហឫទ័យស្រឡាញ់របស់ព្រះជាម្ចាស់ដែលហួសពីការនឹកស្មានដែលហួសពីការប្រមាលមើលពីពួកក្តីស្រឡាញ់របស់ព្រះអង្គអស្ចារ្យមុនពេលយើងនឹងសិក្សាជាមួយគ្នាពីព្រោះសេចក្តីស្រឡាញ់នេះគឺជាគ្រឹះមូលដ្ឋាននៃមនុស្សជាតិជាគ្រឹះមូលដ្ឋានមួយដ៏សំខាន់នៅក្នុងជីវិតរបស់អស់លោកបងប្អូនហើយនិងខ្ញុំខ្ញុំសូមគោរពអញ្ជើញអស់លោកបងប្អូនបានចូលរួមអធិដ្ឋានជាមួយខ្ញុំមុនពេលយើងសិក្សាព្រះបន្ទូលព្រះអង្គជុំគ្នា
บิดาในตูบังคมพระมิจฉาคุณอพระคุณทรงพระมิจฉาให้สำหรับพระบรรทูลบพระองค์พระมิจฉาในตูบังคมรอคเนียบันเมียนพระมิจฉาให้อายุงอานนกน้องเพียซาบอกยึงมาเนะมาเนะพระมิจฉาคุณอพระคุณตรงพระมิจฉาให้ได้ปองบรรดาดอเนะบำราพระองค์ปีจุ่มนอนดามพระมิจฉาเอาปุกกวาดบานสเซตุกเนาเอาไว้ได้ปองกบประหารเตยพญาซาดอตูบงกุมตังอักเนียเนาจุ่มนอนนี่พระมิจฉาให้ไปด้านในตูบงกุมเอาแปรบรรทูบปองพระมิจฉาได้เจ็บแปรบรรทูได้มันพลาดปลายตูใบจุ่มนอนนากระดอยตูใบน้องยกแกะสมัยนากระดอยพระมิจฉาให้ปีพรุ่งแปรบรรทูบปองคือเชี่ยสิกได้ปิดพระมิจฉาให้เอาสิกได้ปิดในแปรบรรทูบปองเราทั้งไงนี่ชีบโจดอกจุ่มเร็วดวงชัดบกโกนมาแหน่มาแหน่ให้เอาแปรบรรทูที่บังการพอลพลายสอบตามแปรบรรทูสัญญาบปองได้ปอมีแปรบรรทูสัญญาท่าเป้ได้แปรบรรทูบปองมีแปรบรรทูหายแปรบรรทูนั้นมันเวิร์ตระลับมรปองเวลายลุตราตะบังการพอลพลายไอ้นักทั้งไงนี่ตู้บังกุมอัติทานพระมิจฉาหายรอกรบอัลลูบองโอนได้ขบงแต่ตุสนาจะมวยยืนต้องอักเนียนเอาเป็นอีพระมิจฉาหายคนประกาศแปรบรรทูนี่นั้นบังการพอลพลายนกน้องจมเราดวงจัดปอกกอดพระมิจฉาคนประกาศได้ขนมเปลี่ยนเนียมพระมิจฉาพระเยซูคริสต์เอเมนเอเมนฮาเลลูยายืนศึกษาเมรียนสายจมูกคณีได้สตีอัมปีสิกได้สละลังประชาชนบอกอารมณ์บางโอนบานอักขันเว้นบอกยืนนามวยนศัพดามนอารมณ์บางโอนไอตลับโจตการแก่ตุ่มปอเฟซบุ๊กกรมจุนมจิวัฒน์ทำไมหรือก็ช anel ยูทูบบอกกรมจุนมจิวัฒน์ทำไมกับบานอารมณ์บางโอนไอสไปโรเมรียนการปีศัพดามนได้ยืนสตีอัมปีสิกได้สละลังบอกอังควาประหารเตยยืนบังไฮสิกได้สละลังตการในนาคลาหายดำไปเอาไว้នៅសប្តាហ៍នេះយើងនឹងសិក្សាអំពីសេចក្តីស្រឡាញ់ដែលស្ដែងចេញពីជីវិតរបស់យើងតើសេចក្តីស្រឡាញ់នេះមានលក្ខណៈយ៉ាងម៉េចខ្លះហើយព្រះគម្ពីរបង្រៀនយើងអំពីលក្ខណៈផ្សេងផ្សេងនៃសេចក្តីស្រឡាញ់ដូច្នេះយើងដឹងថាសេចក្តីស្រឡាញ់មិនមែនគ្រាន់តែសំដៅទៅលើអារម្មណ៍ប៉ុន្តែសេចក្តីស្រឡាញ់ដ៏ពិតនឹងបញ្ចេញនៅសកម្មភាពផងដែរដូច្នេះយើងនឹងសិក្សាជាមួយគ្នាស្របតាមព្រះបន្ទូលព្រះអង្គដែលបានចែងទុកនៅក្នុងសភៅ1កូរិនថូសជំពូកទី13ខទី4និងខទី7អ្នកមានចិត្តស្រឡាញ់តែងអត់ធ្មត់ជួយធុរៈគេហើយមិនចេះឈ្នានេះគេទេអ្នកមានចិត្តស្រឡាញ់មិនវាយរកខ្ពស់មិនអួតបំពោងឡើយអ្នកមានចិត្តស្រឡាញ់មិនប្រព្រឹត្តអំពើថោកទាបមិនស្វែងរកប្រយោជន៍ផ្ទាល់ខ្លួនមិនមួម៉ៅមិនចងគំនុំมันอบอ้อนนั่อ่ำเปตุจรตีแต่ริเรียนั่งสิกรายปิดวิ่งแนวเมียนจัดสโลลังอัดอ้าวเอาแตงอ้อชื่อแตงอ้อสังคมแตงอ้อให้ตรอมตรอแตงอ้อให้นจมพุกบรรทบขอที่มวยบรรใจได้โจปรังเอาเมียนจัดสโลลังโจปองปรัชนาឲ្យបានព្រះអំណោយទានរបស់ព្រះវិញ្ញាណជាពិសេសការថ្លែងព្រះបន្ទូលនៅក្នុងព្រះបន្ទូលព្រះអង្គបានប្រាប់យើងអំពីលក្ខណៈសម្បត្តិមួយចំនួនដែលសេចក្តីស្រឡាញ់អាចបញ្ជាក់ទៅបានលក្ខណៈសម្បត្តិនេះព្រះអង្គប្រាប់យើងថាត្រូវមានលក្ខណៈយ៉ាងដូចនេះហើយមិនត្រូវមានលក្ខណៈយ៉ាងដូចនេះដូច្នេះព្រះគម្ពីរបានប្រាប់យើងយ៉ាងក្បោះក្បាយជាទីបំផុតហើយនៅថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នាអំពីលក្ខណៈសម្បត្តិមួយនៅក្នុងចំណោមលក្ខណៈសម្បត្តិដែលយើងទាំងត្រូវមានហើយទាំងមិនត្រូវមានទាំង14លក្ខណៈសម្បត្តិដែលបានចែងថាអ្នកមានចិត្តស្រឡាញ់តែងអត់ធ្មត់ខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាភាពអត់ធ្មត់ជាអ្វីមួយដែលសំខាន់នៅក្នុងជីវិតរបស់អស់លោកបងប្អូនហើយនិងខ្ញុំដើម្បីឲ្យយើងអាចត្រៀមទទួលអ្វីដែលព្រះអង្គចង់ដាក់បន្ថែមចូលក្នុងជីវិតរបស់យើងឬអ្វីដែលព្រះអង្គគាត់ប្រហាររតីធ្វើការតាមរយៈជីវិតរបស់យើងដូច្នេះលក្ខណៈសម្បត្តិមួយនេះដែលចែងថាចូលអត់ធ្មត់លក្ខណៈសម្បត្តិមួយនេះគឺសំខាន់ណាស់នៅក្នុងការដែលយើងជាអ្នកតំណាងរបស់ព្រះអង្គបង្ហាញសេចក្តីស្រឡាញ់ទៅកាន់អ្នកដែលនៅជុំវិញយើងសេចក្តីអត់ធ្មត់នេះឬក៏ភាពអត់ធ្មត់នេះមាននិយមន័យយ៉ាងម៉េចខ្លះភាសាខ្មែរឲ្យនិយមន័យថាអត់ធ្មត់គឺទ្រាំអត់ទ្រាំអត់ឬឲ្យរួចក្នុងគ្រាក្នុងស្របក់មួយមានន័យថាឲ្យយើងទ្រាំអត់
មួយគ្រាឬមួយសបកមួយរយៈពេលនៅក្នុងព្រះគម្ពីរដែលបានចែងអំពីពាក្យអត់ធ្មត់នេះដែរដែលសរសេរនៅក្នុងភាសាក្រិកឈ្មោះហៅថា macrothymia ពាក្យ macrothymia នេះគឺមានន័យថាស៊ូទ្រាំប្រឹងទោះជារងទុក្ខលំបាកយូរក៏ដោយត្រូវខំប្រឹងកុំឲ្យរបូតចិត្តខកពីនេះត្រូវបានបង្ហាញឡើងនៅក្នុងសភុកាឡាទីជំពូកទី6ខទី9ដែលបានចែងថាយើងមិនត្រូវនឿយណាយនឹងប្រព្រឹត្តអំពើល្អត្បិតប្រសិនបើយើងមិនបាក់ទឹកចិត្តទេនោះដល់ពេលកំណត់យើងនឹងច្រូតបានផលជាមិនខានពាក្យនេះបានបញ្ជាក់ប្រាប់ទៀតថាកុំណាយចិត្តកុំនឿយណាយកុំរបូតចិត្តនៅក្នុងអត្ថបទកពីផ្សេងទៀតបានប្រាប់ថាឲ្យចេះស៊ូទ្រាំឬមួយទៀតពាក្យហ្នឹងក៏មានន័យថារងចាំដោយប្រឹងឬរងចាំដោយស៊ូទោះបីជាមានទុក្ខលំបាកក៏ដោយពេលខ្លះយើងពិបាកដើម្បីនឹងរងចាំពីព្រោះយើងស្ថិតនៅក្នុងសង្គមមួយយើងហៅថាសង្គមជឿនលឿនអ្វីៗទាំងអស់លឿននៅពេលដែលយើងកំងមកហូបយើងចង់កំងភ្លាមយើងបានមកហូបមកដល់ភ្លាមនៅពេលដែលយើងកំងសម្ភារៈអនឡាញយើងកំងភ្លាមយើងចង់បានភ្លាមគ្រាន់តែយើងកំងហើយកំងមិនទាន់បានប្រមាណផងលើកទូរស័ព្ទសួរអ្នក delivery ពូមកដល់នៅអស់លោកបងប្អូនប្រមាណអ្នកធ្វើចឹងសុំលើកដៃយើងរស់ក្នុងពិភពមួយដែលលឿនដូច្នេះនៅពេលដែលយើងនិយាយពីរឿងការដែលស៊ូទ្រាំការដែលអត់ធ្មត់ការដែលរងចាំពេលខ្លះវាពិបាកប៉ុន្តែខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានយល់អំពីសារៈសំខាន់នៅថ្ងៃនេះអំពីការចេះរងចាំអំពីការដែលយើងអត់ធ្មត់ពីការដែលយើងចេះប្រឹងស៊ូទ្រាំនៅក្នុងគ្រានីមួយនីមួយនៅក្នុងជីវិតរបស់យើងខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាមុនពេលយើងមើលតើតើយើងត្រូវចេះអត់ធ្មត់នៅក្នុងគ្រាណាខ្លះឬក្នុងកាលៈទេសៈណាខ្លះខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានមើលអត្ថបទកាពី2ដែលស្ដែងអំពីលក្ខណៈរបស់ព្រះជាម្ចាស់ដែលក្នុងព្រះគម្ពីរបានចែងថាអស់លោកបងប្អូនហើយនិងខ្ញុំព្រះអង្គបកើតយើងមកដើម្បីឲ្យយើងរស់នៅជាតំណាងរបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងយ៉ាងច្បាស់ថាព្រះអង្គបកើតមនុស្សលោកមកហើយឲ្យមនុស្សលោកអាចបង្កើតកូនចៅតតៗគ្នាបានទាំងមនុស្សដំបូងដែលព្រះបកើតទាំងកូនចៅរបស់មនុស្សដែលត្រូវបានកើតមកតាមក្រោយសុទ្ធសឹងតែជាតំណាងរបស់ព្រះអង្គឥឡូវខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាមើលក្នុងសភៅនិខមណាំងជំពូកទី34ខទី6ខ្ញុំបញ្យល់បន្តិចអត្ថបទកាពីនេះបានបញ្យល់ប្រាប់យើងអំពីគ្រាមួយដែលលោកម៉ូសេបានឡើងទៅលើភ្នំបានជួបជាមួយនឹងព្រះជាម្ចាស់ដើម្បីទទួលយកក្រឹតវិន័យពីព្រះជាម្ចាស់សម្រាប់ជនជាតិអ៊ីស្រាអែលនៅពេលដែលព្រះអង្គដឹកនាំគេទៅរស់នៅក្នុងដែនដីសន្យាដើម្បីបង្កើតសង្គមជាតិថ្មីមួយដូច្នេះច្បាប់ទាំង10នេះគឺជាអ្វីមួយដែលសំខាន់សម្រាប់ជនជាតិអ៊ីស្រាអែលនៅពេលដែលលោកម៉ូសេបានឡើងទៅលើភ្នំជួបជាមួយព្រះអង្គព្រះអង្គបានសរសេរក្រឹតវិន័យទាំង10នេះនៅលើបន្ទះថ្ម2ឲ្យទៅលោកម៉ូសេគាត់បានឡើងទៅលើតែមួយគ្រាមួយរយៈពេលប៉ុណ្ណោះត្រឡប់មកវិញជនជាតិអ៊ីស្រាអែលនៅខាងក្រោមដែលត្រូវរងចាំលោកម៉ូសេពួកគេបែរទៅជាបង្កើតរូបព្រះផ្សេងៗដើម្បីថ្វាយបង្គំគេបាត់បង់ភាពអត់ធ្មត់នៅក្នុងជីវិតរបស់ពួកគេដូច្នេះលោកម៉ូសេខឹងពេកបោកប្រទេសក្តារហ្នឹងដែលជាប្រទេសថ្មដែលព្រះជាម្ចាស់បានសរសេរក្រឹតវិន័យព្រះអង្គបានហៅគាត់ត្រឡប់ឡើងទៅលើវិញថាឥឡូវម៉ូសេកាត់ថ្ម2ប្រទេសដូចមុនហើយឡើងទៅលើភ្នំចាំយើងបង្ហាញអ្នកឲ្យស្គាល់យើងហើយយើងនឹងសរសេរច្បាប់នេះសារជាថ្មីដល់អ្នកនៅក្នុងអត្ថបទកាពីនេះបានចែងថាជាបន្ទាប់មកព្រះអង្គម្ចាស់ឆ្លងកាត់មុខលោកម៉ូសេទាំងប្រកាសថាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ជាព្រះប្រកបដោយព្រះហឫទ័យអាណិតអាសូរព្រះអង្គកំពុងតែពិពណ៌នាអំពីលក្ខណៈរបស់ព្រះអង្គទៅកាន់លោកម៉ូសេនិងប្រណីសន្តោសព្រះអង្គមានព្រះហឫទ័យអត់ធ្មត់ហើយពោពេញទៅដោយព្រះហឫទ័យមេត្តាករុណានិងស្មោះស្ម័គ្រជានិច្ចព្រះអង្គបានបញ្ជាក់ថាព្រះអង្គមានព្រះហឫទ័យអត់ធ្មត់ដួងចិត្តរបស់ព្រះអង្គដួងព្រះតីរបស់ព្រះអង្គពោពេញទៅដោយភាពអត់ធ្មត់ទំនុកដំកើងជំពូកទី86ខទី15បានចែងថាព្រះអង្គម្ចាស់អើយព្រ
ระองค์ประกอบด้วยประหารเตยอนัตอาโซพระองค์แต่งแต่ประนัยสันดาพระองค์อัตถมุตให้โปรปิงด้วยเมตตาการณาดอสมอสมานี่คือจิตและกันนะระบบแปรชื่อมจ่าให้พระองค์ก็กว่าประหารเตยอลูกบอมโอนนังขยมได้ชื่อมนุได้ชื่อดำนางบอพระองค์ได้เต้าเมียนสิกได้สลังเต้าแจ้บังไฮจัดอัตถมุตบังไฮนบเพียบอัตถมุตสมนุสุตตายังบังไฮเพียบอัตถมุตนบเปนาคลาดำไปเอาไว้จนแกดเนียจมพุกติดบุญคอติดบุ่มใบบันใจท่าพระองค์มาแจ้เมียนประหารเตยอัตถมุตให้โปเป็นดอยประหารเตยเมตตาการณาพระองค์เลือกแรงตัวนั่งกำหอเอาลูกบางคนดังไงนกเป้ได้มนุษย์มาแน่เพื่อข้อจมูกหนึ่งยืงนกเป้ได้เกิดเพื่อบาปต่อหนึ่งยืงน้อมเอายืงครั้งหายยืงปัดบองผิวอัดหมดพระปองไม่แปรปันตูทับปองจีเปรได้ตายแต่อัดเอาตัวอ่อยปองจีเปรได้ตายแต่เลือกตัวกลมห้องระบบแน่ตัดตีให้ปองมันปรับยืงท่าเอายืงคลายได้ชื่อมนุษย์ได้แจ้อัดตัวเอาเยอะคล้ายเช่นมนุษย์ได้เมียนชัดเมตตากรณาโดยปองได้บานปะหันสิกได้เมตตากรณาบอปองมากันยืงได้นกครองสะพานมาไทยจมพุกที่ดับบําใบคอที่มาเผยบําบุญบานใจอ่อมปีปรสนามุยปีเนี้ยบําราเมเนี้ยได้จะแปะสดายอัดเมียนลอยซองปนใจสดายบานสดับปีอ่องวอบกวัดให้เลือกเลยตัวไอ้กวัดย้ำส้มอารมณ์บอปองออกในมือใส่เรื่องนี้บันติดนำมาไทยจมพุกดับบําใบคอตีมาเผยบุญบันใจนะกู้ก้อนดอกบอเนี่ยนู่บันลดจงกงจ่ออังวอธาส้มอัดอ้อนปุ่นเยี่ยเปิลเอาขณีพองขณีหนังซองไอ้วิ่งกรุบจมลวนปันใต้เนี่ยบําราหนุ่มปุ่มโปร่งตีมันใต้ปนอเศร้ากอดจับเนี่ยจมแปะประโยชน์ตกคมรอโฮตตอลแต่ซองบํานอลกรุบจมลวนก้อนบํานอลตีมวยนี่กอดจะแปะสดายรอโฮตดอกขมิ้นเอาไว้ตั้งอ้อดับใบซองไอ้สดายบานอ่อนๆหน่อยกอดแต่นกเป้ได้กอดบานจุบกูกรบอกกอดได้ชินเนี่ยบำราโดยขณีจะเปะลอยกอดติดตัวปนนอกมัดแพะกอดอ่องวอสมกอดปุ่นเยี่ยเปิลมันแมนสมรุ่ยขลุ่นเนี่ยกรอนแต่สมปุ่นเยี่ยเปิลแต่มันเนี่ยนี่อัดโปร่งจับกอดโยตัดดักกให้เตี้ยกอดไอ้ซองกรุบจุ่มนวลน้องแปลกปีบันใจทากรอยมาเตือนเรื่องบอกกอดตะบันสไลด์ดังไอสไลด์บันในเย่ตะการกอดเฮาเนะบ่มราตีมวยนี่ตลอดไปท่าแน่เนะบ่มราอักระเอ้ยยื่งบันลบบ่มนอลไอ้เตียงอรู้ไอ้ตัวตู้องวอยื่งยื่งอนัตเมตาไอ้ให้โดยมาได้บันจีไอ้เหมือนพร้อมอนัตเมตากูกรระบอไอ้ยางโดยชนะอรุบังปนอักเนบปองบันปะฮันประฮาตีเมตากรณามากันชีวิตบ่ยื่งตัวใบจีเกตเพื่อข้อต่อหนึ่งยืงน้องแปลงปีบันใจจะเอายืงเราอัดหมดเอายืงบันเลือกเล่นตัวเอาเจอไปยังชื่อเจ้าทางการเลือกเล่นตัวอ่อยนานามาเนี่ยเตรียมเตี๋ยนาคาคำปรังอัดหมดดำใบยืงสมรู้อารมณ์เอายืงดำใบยืงสมไรชัดเราขนองกาได้ยืงอัดเอาตัวเอาเกอหรือปุ่นเยียเปลือยเกอประเดี๋ยวปะอ้องประหันประหารได้เมตตากรณาบอกกันยืงจะหายยืงเราจะอดทมดตามไปบังฮานสิกได้เมตตากรณาต่อการเนี่ยได้ต่อจมูกเรายืงได้จมน้อยที่ปียืงอดทมดเราไปน่ะนกขนองสะเพาอยากกบจมูกที่ปรำปานประโยชน์ปรับยืงทายเจคอที่บ่มปีโดยฉะนั้นบองโอนเอ้ยเราเมียนจะอดทมดรอโฮดดอลเปย์พระอมจักรยืงหมอกอย่างรงเรื่องเมื่อจ่อเนี่ยชูรอดตึงตึงรองจำพกพอลดอทไลวิเซได้ได้ดอลอ้อยดอยชัดอัดมดรอโฮดดอลดามรอเดาหนึ่งช่องรอเดาบอมโอนก็โดนชนอได้เต้าเมียนชัดอัดมดหายตั้งชัดรังปังตะบัดพระอ้อมไม่จ่าชัดเยียงหมกดอลน้องคอติดดับบอมโอนเอ้ยโจยกดำรับตามเชียกอะไรได้บานรองตกลมบะหนึ่งเมียนชัดอัดมดหายทลายแปรบรรทูลขนองแปรนิ่มพระอ้อมไม่จ่าเยียงตายสะซาดอลเนี่ยได้แจ้สู่ตรอมท่าจีเนี่ยได้เมียนสุเพะมังกรสมปรับคณิตตัวเองจะบอกท่าเนี่ยได้เจสูตรอมชื่อมนุษย์ได้เมียนสุเพะมังกลบองปอนทลอบลือเกนิเยสับหายท่าลูกโยบเจสูตรอมอย่างนาอย่างนานุบองปอนก็เคยได้ท่าตีบ่มพอดพระอ้อมมิจ่าเอากวาดเต้าเชี่ยอย่างนาตบัดพระอ้อมมิจ่าเมียนประหารเตยอนัตอาโซนังเมตตาใครเล่ง
น้องน้องสภาโรมจมพุกที่ดอกปีข้อดอกปีปันใจจะโจสบายริเรียดอยเจ็ดสังคมโจกันเจ็ดอัดหมดขนองเกลียดแต่เมียนตกลมบ้าโจชี้เยี่ยมอติทานเอาลูกบอลบอลเอาคะแนนนกเกลียดแต่ตกลมบ้าบอลไม่แปรมตุปราตาเอาเยอะอติทานหายอัดหมดอัดหมดปีโปรเปคละเราขนองตกลมบ้ามวยจุ่มนวลแต่เยื่อจุ่มประเทศเราขนองชีวิตมันท่าตกลมบ้าได้การล้างได้ประหยัดหรือมวยได้การล้างได้เยื่อตัวกรุบตกลมบ้าต่างอ้อน้องแปรกบีบันใจท่านเอาไปได้เยื่อทวายตลอดปองปองไอซ้ำขณีล้างคลายตัวเชียร์การล้ออ้อแล้วบางคนป่าให้จะตกลมบ้าน้องน้องเดาการนี่ได้อ้อแล้วบางคนกบปงแต่ฉลองกันตกลมบ้าต่างอ้อนี่ไอคลายตัวเชียร์ไว้มวยได้ปองน้องมันพลาดปมแปรชีวิตอ้อแล้วบางคนตกลมบ้านี่ไอคลายตัวเชียร์เอากะได้ปองน้องบังไห้ประหารเตยเมตากรณานังระเทียนุเพียบปปองมอกันชีวิตบ่ออลูกบองโอนตกลมบ้ามวยจมนวลคือเชียดดำนาในกาอภิวัตชีวิตปอยืมตัวมันแม่นแม่นไอ้ทักกรบตกลมบ้าต่างอ้อสุดสังแต่อัดบานกาตกลมบ้ามวยจมนวลปองอันยาดเอายืมเอายืมบันจุปเตะดับใบกอสร้างและคณะสมบัติปอยืมเอากันแต่ประสาลางตายืมอัดบทนกน้องกะละเทศนาคลาตินนกน้องสภาปีเปโตรจมพุกที่ใบคอที่ปมบุญพระอมมาจ้านังเยียงมองตามพระประตูสัญญาบอกพระองค์อัดบังไอบอองโดยฉะนั้นปีพรัวพระองค์มันซับพระฮาร์เตย์อ้อยนันนามันเนะเต้าวินิเตย์คือพระองค์ซับพระฮาร์เตย์อ้อยมนุษย์โลกครบครบรูปกายพรายจัดกลุ่มนัดวิ่งมวยที่มาเทจมพุกที่มวยคอที่ดอกปมมวยบันใจถ้าพระอมมาจ้าตรงเมียนพระฮาร์เตย์เมตตาขันนาจมพูขยมโดยฉะนั้นดำไปเอาพระคริสต์เยซูสมได้ประหารเตยอัตมุตครบจมปุกดอกขยมนังเอาชมเฟอร์เจกุมรู้ดอกอ้อแน่ได้นังเชื่อเลือพระองค์หายตัวตัวชีวิตออกกาลชนิดตาเยื่อเต่าสมได้การอัตมุตน้องเกลียนหักลาเทียดคือเกลียได้เยื่อจังน้อมแน่ดอกเตยเซนเทียดเอาสกอลเปรซูคริสเอาแน่ดอกเตยเซนเทียดบานตัวตัวดอกนังละอ้อได้น้อมเอาเกมีนชีวิตออกกาลชนิดព្រះសុគ្រីស្ទព្រះអង្គស៊ូអត់ធ្មត់ព្រះអង្គទ្រាំព្រះអង្គអត់បញ្ញាប់យាងមកវិញដើម្បីទុកឱកាសឲ្យមនុស្សដែលអត់ទាន់ដែរបានមានឱកាសឮដំណឹងល្អអំពីការសង្គ្រោះនៅឡើយអំពីរដ្ឋានុភាពរបស់ព្រះអង្គនៅឡើយអំពីសេចក្តីស្រឡាញ់របស់ព្រះអង្គនៅឡើយដើម្បីឲ្យគេបានទទួលជឿលើព្រះអង្គប្រហែលជារដូវកាលនេះអស់លោកបងប្អូនដែលជាប្រធានក្រុមកោសិកាឬអស់លោកបងប្អូនជាមេគ្រួសារឬជាសមាជិកគ្រួសារមួយឬក៏ជាមិត្តម្នាក់របស់មិត្តបបមិត្តភ័ក្ដិរបស់យើងដែលយើងចង់នាំគាត់ឲ្យស្គាល់ព្រះអង្គហើយយើងបានអធិដ្ឋានឲ្យគាត់យូរហើយយើងនាំគាត់ឲ្យមកចូលរួមសិក្សាក្នុងក្រុមកោសិការបស់យើងចូលរួមក្នុងក្រុមជំនុំប្រហែលជាយើងនាំគាត់ឲ្យស្ដាប់ព្រះបន្ទូលដែលខ្ញុំកំពុងតែចែកចាយនៅពេលនេះសូមឲ្យលោកបងប្អូនបន្តស៊ូទ្រាំពីព្រោះព្រះអង្គនឹងធ្វើការនៅក្នុងជីវិតរបស់ពួកគាត់កុំនឿយណាយចិត្តកុំរបូតចិត្តចេញពីការអធិដ្ឋានហើយការដែលប្រឹងនៅក្នុងការនាំគាត់ឲ្យស្គាល់ដំណឹងល្អបើជាមានឧបសគ្គមួយចំនួនកើតឡើងធ្វើឲ្យយើងចង់បោះបង់ចោលប៉ះតែខ្ញុំសូមជម្រាបអស់លោកបងប្អូនថាព្រះអង្គទុកឱកាសដើម្បីឲ្យគាត់កែប្រែចិត្តគំនិតព្រះអង្គសម្ដែងចិត្តអត់ធ្មត់ចំពោះអស់លោកបងប្អូនដើម្បីឲ្យលោកបងប្អូនក្លាយទៅជាគំរូតើយើងតើព្រះអង្គគាត់ប្រហែលតែយើងសម្ដែងចិត្តអត់ធ្មត់នេះនៅកន្លែងណាផ្សេងទៀតយើងឃើញសាច់រឿងមួយទៀតនៅក្នុងសភៅលោកកបាត់ចំពុកទី29ខទី18ដែលលោកយ៉ាកុបសុកចិត្តរងចាំរយៈពេល14ឆ្នាំទំរាំបាននាងរ៉ាជែលធ្វើជាភរិយាមនុស្សដែលគាត់ស្រឡាញ់ខ្លាំងថ្ងៃដំបូងហើយគាត់ត្រូវរងចាំ14ឆ្នាំដើម្បីឲ្យកិច្ចការនោះបានសម្រេចជារូបរាងអស់លោកបងប្អូនដឹងទេនាងរ៉ាជែលបានបង្កើតកូនប្រុស2នាក់ជូនលោកយ៉ាកុបជាមនុស្សដែលស្រឡាញ់នាងជាមនុស្សដែលបានរងចាំនាងជាមនុស្សដែលជ្រើសរើសធ្វើកិច្ចការត្រឹមត្រូវក្នុងការមានទំនាក់ទំនងជាគ្រួសារជាមនុស្សដែលមិនរំលោភបំពានជាមនុស្សដែលមិនកេងចំណេញប៉ុន្តែជាមនុស្សដែលសុខចិត្តរងចាំពេលវេលាដ៏ត្រឹមត្រូវដើម្បីបានគូស្រករនាងរ៉ាជែលបានបង្កើតកូនប្រុស2នាក់មួយឈ្មោះយូសែបមួយឈ្មោះបេនជាមីនយូសែបអស់លោកបងប្អូនអ្នកនរគ្នាប្រហែលជាស្លាប់បានលឺអំពីរឿងរបស់គាត់ចុងក្រោយគាត់ខ្លាយទៅជានាយករដ្ឋមន្ត្រីនៃប្រទេសអេស៊ីបជាមនុស្សម្នាក់ដែលបានជួយសង្គ្រោះទៅដល់ក្រុមគ្រួសាររបស់គាត់និងមនុស្សច្រើនផ្សេងទៀត
ដែលរស់នៅក្បែរតំបន់ស្រុកអេស៊ីបទាំងមូលជាមនុស្សម្នាក់ដែលបានជួយអ្នកដទៃផ្សេងទៀតឲ្យរួចផុតពីគ្រាទុក្ខលំបាករហូត7ឆ្នាំបេនជាមីនជាប្អូនពៅរបស់គាត់អស់លោកបងប្អូនដឹងទេគាត់បានមានកុលសម្ព័ន្ធមួយដាវីតជាយុវជនម្នាក់ដែលកើតចេញពីកុលសម្ព័ន្ធបេនជាមីនអស់លោកបងប្អូនដឹងទេព្រះយេស៊ូវគ្រីស្ទប្រសូតតាមរយៈខ្សែស្រឡាយមួយនេះឯងនៅពេលដែលយើងជ្រើសរើសរងចាំគូសករដ៏ត្រឹមត្រូវនៅពេលដែលយើងជ្រើសរើសពេលវេលាដ៏ត្រឹមត្រូវនៅពេលដែលយើងជ្រើសរើសរងចាំដោយមិនបាត់បង់នូវភាពអត់ធ្មត់ធ្វើអ្វីដែលខុសទាស់ប្រហារតីរបស់ព្រះជាម្ចាស់ការអស្ចារ្យនឹងកើតមានឡើងនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់អស់លោកបងប្អូនហើយនឹងកូនចៅរបស់អស់លោកបងប្អូនដូច្នេះចំណុចទី4យើងអាចអត់ធ្មត់រងចាំគូសករអេមែនតើយើងត្រូវរងចាំឬក៏អត់ធ្មត់នៅផ្នែកណាផ្សេងទៀតនៅក្នុងជីវិតរបស់យើងនៅក្នុងសភៅ1កូរិនថូសជំពូកទី13ដែលខ្ញុំបានអានអំបញ្ញមិញស្ដីអំពីសាច់រឿងដែលលោកពោបានណែនាំទៅកាន់អ្នកដែលជឿនៅក្នុងទីក្រុងកូរិនថូសបើយើងសិក្សាអំពីអត្ថបទកាពីមួយនេះដែលនៅក្នុងទីក្រុងកូរិនថូសគ្រូបោសាក់នៅសម័យនោះគាត់បានទទួលព្រះអំណោយទានពីព្រះជាម្ចាស់គាត់ធ្វើការអស្ចារ្យគាត់ធ្វើកិច្ចការផ្សេងផ្សេងដែលអស្ចារ្យដែលល្អល្អថ្វាយទៅដល់ព្រះអង្គប៉ុន្តែចំណុចមួយដែលគាត់ខ្វះគាត់ខ្វះការរួបរวมគ្នាហើយនេះគឺជាមូលហេតុដែលលោកពោបានសរសេរសម្បត្តិទៅកាន់ពួកគាត់ដើម្បីឲ្យគាត់ចេះរួបរวมគ្នាហើយអ្វីដែលអាចជួយគាត់ឲ្យរួបរวมគ្នាបានគឺសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់អស់លោកបងប្អូនចង់រីកចម្រើនឡើងនៅក្នុងព្រះអង្គអស់លោកបងប្អូនត្រូវឆ្លងកាត់ដំណាក់កាលដែលព្រះអង្គគាត់ប្រហារតីអស់លោកបងប្អូនរីកចម្រើនឡើងអស់លោកបងប្អូនចង់ស្គាល់ព្រះអង្គថែមទៀតអស់លោកបងប្អូនត្រូវចំណាយពេលដើម្បីឆ្លងកាត់ការសិក្សាព្រះបន្ទូលរបស់ព្រះអង្គអស់លោកបងប្អូនប្រហែលជាមានព្រះអំណោយទានដ៏ល្អល្អនៅក្នុងជីវិតអស់លោកបងប្អូនប្រហែលជាមានគម្រោងផែនការដ៏អស្ចារ្យដែលព្រះជាម្ចាស់បានប្រទានដល់អស់លោកបងប្អូនហើយខ្ញុំជឿជាក់ថាគ្រប់គ្នាព្រះអង្គមានគម្រោងការដ៏អស្ចារ្យសម្រាប់ជីវិតរបស់យើងប៉ុន្តែទាមទារភាពពេញវ័យនៅក្នុងជីវិតរបស់យើងដើម្បីយើងចេះធ្វើការរួមជាមួយគ្នាខ្ញុំដឹងថាអស់លោកបងប្អូនមួយចំនួនយើងសុំមិត្តភ័ក្តិរបស់យើងយើងសុំប្រធានក្រុមកោសិការបស់យើងឲ្យអធិដ្ឋានដល់យើងដើម្បីយើងមានជំនឿប៉ុន្តែអស់លោកបងប្អូនដឹងទេព្រះអង្គនឹងប្រើប្រាស់ស្ថានភាពមួយចំនួនក្នុងជីវិតរបស់យើងដើម្បីយើងអាចអនុវត្តជំនឿហើយជំនឿបានកើតឡើងចេញពីការដែលស្គាល់ព្រះបន្ទូលរបស់ព្រះអង្គដូច្នេះគុំគ្រាន់តែចង់បានលទ្ធផលនៃភាពរីកចម្រើនឡើងនៅក្នុងជីវិតរបស់យើងប៉ុន្តែយើងត្រូវឆ្លងកាត់ដំណាក់កាលផ្សេងៗដែលជួយយើងអាចរីកចម្រើនឡើងនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គជាពិសេសរីកចម្រើនឡើងនៅក្នុងសេចក្តីស្រឡាញ់របស់ព្រះអង្គជាកលែងដែលព្រះអង្គគាត់ប្រហាតីឲ្យយើងអត់ធ្មត់ខ្ញុំសូមជម្រាបប្រាប់អស់លោកបងប្អូនត្រង់ត្រង់អត់មានផ្លូវកាត់ដើម្បីឲ្យយើងរីកចម្រើនឡើងនៅក្នុងព្រះបន្ទូលព្រះអង្គក្រៅពីយើងយកចិត្តទុកដាក់គ្រប់ជំហានគ្រប់ដំណាក់កាលដែលព្រះអង្គគាត់ប្រហាតីឲ្យយើងឆ្លងកាត់ពីព្រោះក្នុងជំហាននិងដំណាក់កាលនីមួយៗតែងតែមានចំណុចផ្សេងៗដែលព្រះអង្គចង់ពង្រឹងនៅក្នុងជីវិតរបស់យើងដែលព្រះអង្គចង់បង្ហាញនៅក្នុងជីវិតរបស់យើងដែលព្រះអង្គចង់ដកចេញពីជីវិតរបស់យើងដូច្នេះដំណាក់កាលនីមួយៗនៃការរីកចម្រើនឡើងក្នុងជីវិតរបស់យើងសំខាន់សូមប្រាប់គ្នាទៅវិញទៅមកថាកុំរំលងជំហានទាំងអស់នោះឲ្យសោះចំណុចមួយទៀតចំណុចទី6ភាពអត់ធ្មត់នៅក្នុងសភៅហេប្រឺជំពូកទី6ខទី12បានប្រាប់យើងថាជួយយើងអាចទទួលគេមរតកមកពីព្រះជាម្ចាស់ខទី12បានចែងថាដើម្បីកុំឲ្យបងប្អូនខ្លាចទៅជាមនុស្សខ្ជិលច្រអូសតែយកតម្រាប់តាមអស់អ្នកបានទទួលមរតកតាមព្រះបន្ទូលសន្យាព្រោះគេមានជំនឿនិងចេះស៊ូទ្រាំនៅពេលដែលអស់លោកបងប្អូនបានចេះស៊ូទ្រាំដល់ពេលមួយអស់លោកបងប្អូននឹងបានច្រូតផលដូច្នេះការស៊ូទ្រាំគឺជួយយើងឲ្យបានទទួលរង្វាន់ពីព្រះជាម្ចាស់ទទួលគេមរតកដែលព្រះអង្គចង់ផ្ដល់ដល់ជីវិតរបស់យើងនៅក្នុងខទី13និងខទី15បានចែងថាចេះដោយលោកអាប់រ៉ាហាំព្យាយាមទន្ទឹងរង់ចាំលោកក៏បានទទួលតាមព្រះបន្ទូលសន្យាមែនអស់លោកបងប្អូនអរគ្នានៅពេលដែលយើងបានចេះស៊ូទ្រាំនៅក្នុងព្រះអង្គអ្វីដែលព្រះអង្គគាត់ប្រហារតីដើម្បីនឹងផ្ដល់ឲ្យ
อัลลูบองโอนนักบานตะตูลกุมหะตะเล็กกุมหะตะการโนเป้ได้ยื่นชุบตกลมปะนกน้องชีวิตบ่อยื่นได้เตรียมตีอ่อยยื่นเมียนเพียบอัตมุดกุมดอโดเกมอระดะได้แปรชื่อมาจักรีบจำสำหรับชีวิตอัลลูบองโอนจมุ่ยนักเพียบมันอัตมุดบ่อยื่นมาแน่มาแน่នៅក្នុងព្រះគម្ពីរបានបង្ហាញអំពីបុរសម្នាក់ដែលអត់មានភាពអត់ធ្មត់ហើយគាត់បានបាត់បង់ព្រះពរដែលព្រះជាម្ចាស់មានសម្រាប់គាត់បាត់បង់មរតកដែលព្រះបានមានសម្រាប់ជីវិតរបស់គាត់គាត់ឈ្មោះលោកសូលដែលក្រោយមកព្រះអង្គបានតែងតាំងគាត់ឲ្យក្លាយទៅជាស្ដេចហើយគេហៅគាត់ថាព្រះបាទសូលមានគ្រាមួយដែលបានចែងនៅក្នុងសភៅ1សាមយ៉ាអែលចំពុកទី13ខទី8និងខទី15បានចែងថាមានគ្រាមួយដែលគាត់ត្រូវរងចាំជាការីដើម្បីថ្វាយយ៉ាញ់បូជាដល់ព្រះជាម្ចាស់ប៉ុន្តែគ្រាន់តែជាការីមកយឺតបន្តិចគាត់ចាប់ផ្ដើមបាត់បង់ភាពអត់ធ្មត់ហើយគាត់ចាប់ផ្ដើមដោះសារពីលិចពីកើតហើយគាត់ធ្វើដោយខ្លួនឯងគាត់ធ្វើដោយមិនទូលអង្វរទៅកាន់ព្រះជាម្ចាស់ទៀតពេលដែលជាការីមកទាន់ជាការីសួរថាព្រះករុណាកំពុងធ្វើអីព្រះបាទសូលឆ្លើយថាកាលខ្ញុំឃើញពលទីហ៊ានរត់គេចឆ្ងាយពីខ្ញុំរីឯលោកសោតពុំឃើញជើញមកដូចពេលកំណត់ខ្ញុំឃើញពួកភីលីស្ទីនប្រមូលផ្ដុំគ្នានៅមីកម៉ាស់នោះខ្ញុំគិតថាពួកភីលីស្ទីននឹងចុះមកវាយខ្ញុំនៅកាលគីលជាមិនខានតែខ្ញុំមិនបានទូលអង្វរព្រះអម្ចាស់ទេដូច្នេះខ្ញុំក៏បង្ខំចិត្តថ្វាយដង្វាយដុតទាំងនេះលោកសាមយូអែលទូលព្រះបាទសូលថាព្រះករុណាប្រព្រឹត្តដោយឥតពិចារណាគឺព្រះករុណាមិនបានធ្វើតាមបទបញ្ជារបស់ព្រះជាម្ចាស់ជាព្រះរបស់ព្រះករុណាបានបង្គាប់មកទេបើព្រះករុណាធ្វើតាមនោះម្លេះផ្សំព្រះអម្ចាស់ពង្រឹងរាជរបស់ព្រះករុណាឲ្យនៅស្ថិតស្ថេរលើជនជាតិអ៊ីស្រាអែលជាពំខានឥឡូវនេះរាជរបស់ព្រះករុណាមិនគង់វង្សឡើយព្រះអម្ចាស់នឹងស្វែងរកមនុស្សម្នាក់ទៀតដែលគាត់ប្រហារតីព្រះអង្គរួចតែងតាំងឲ្យធ្វើជាមេដឹកនាំលើប្រជារាស្ត្ររបស់ព្រះអង្គព្រោះព្រះករុណាមិនបានធ្វើតាមបទបញ្ជាដែលព្រះអង្គម្ចាស់បានបង្គាប់មកព្រះជាម្ចាស់ត្រាស់ហៅព្រះបាទសូលដើម្បីមើលថែរក្សារាជរបស់គាត់ឲ្យគង់វង្សព្រះអង្គបានត្រាស់ហៅគាត់ព្រះអង្គគាត់បានតែប្រះប្រាស់គាត់ដើម្បីផ្ដល់គេមរតកយ៉ាងអស្ចារ្យទៅដល់ជីវិតរបស់គាត់ប៉ុន្តែគាត់បាត់បង់ភាពអត់ធ្មត់គាត់ជ្រើសរើសធ្វើអ្វីៗទាំងអស់តាមទំនឹងចិត្តរបស់គាត់អស់លោកបងប្អូនដឹងទេការដែលយើងពុំមានភាពអត់ធ្មត់អាចធ្វើឲ្យយើងបាត់បង់ឱកាសឬបាត់បង់ជំហានល្អល្អដែលព្រះអង្គចង់ធ្វើការនៅក្នុងជីវិតរបស់អស់លោកបងប្អូនហើយនិងខ្ញុំដើម្បីរៀបចំយើងទៅអនាគតដ៏គង់វង្សដើម្បីយើងអាចទទួលរង្វាន់ពីព្រះអង្គដើម្បីយើងអាចទទួលមរតកពីព្រះអង្គដើម្បីឲ្យកូនចៅរាប់ចំនួនរបស់អស់លោកបងប្អូនហើយនឹងខ្ញុំទទួលបានប្រពរមកពីព្រះអង្គពេលខ្លះយើងបាត់បង់ការអត់ធ្មត់រហូតយើងបាត់បង់ជោគវាសនាដែលព្រះរៀបចំមកអ្នកខ្លះរហូតដល់បាត់បង់ជីវិតផ្ទុយពីគម្រោងការរបស់ព្រះជាម្ចាស់ប៉ុន្តែពេលខ្លះយើងនៅតែនិយាយថាលោកគ្រូបបាខ្ញុំត្រូវធ្វើម៉េចឲ្យអត់ធ្មត់នៅក្នុងសភៅសាការីចំពុកទី4ខទី6បានចែងថាពេលនោះទេវតាពោលមកខ្ញុំថាព្រះអម្ចាស់មានព្រះបន្ទូលប្រកាន់លោកសារូបាបែលថាអ្នកបំពេញកិច្ចការនេះបានមិនមែនដោយប្រើអំណាចឬកម្លាំងទេគឺដោយព្រះវិញ្ញាណរបស់យើងវិញនេះជាព្រះបន្ទូលរបស់ព្រះអម្ចាស់យើងអាចបំពេញកិច្ចការនេះបានដោយសារព្រះវិញ្ញាណដ៏វិសុទ្ធក្នុងសភៅកាឡាទីចំពុកទី5ខ22បានចែងថារីឯផលដែលកើតមកពីព្រះវិញ្ញាណគឺសេចក្តីស្រឡាញ់អំណរសេចក្តីសុខសាន្តនិងចិត្តអត់ធ្មត់អស់លោកបងប្អូនដឹងពីគន្លឹះដើម្បីមានចិត្តអត់ធ្មត់ទេអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធធ្វើការក្នុងជីវិតរបស់អស់លោកអ្នកនៅពេលដែលអស់លោកអ្នកបងប្អូនឆ្លងកាត់ទុក្ខលំបាកនៅពេលដែលអស់លោកបងប្អូនចង់ឃើញមនុស្សជាទីស្រឡាញ់របស់យើងចង់ឲ្យគាត់បានទទួលព្រះអង្គហើយយើងពិបាកអត់ធ្មត់សុំព្រះអង្គឲ្យជួយយើងនៅពេលដែលយើងរងចាំគូសកលអធិដ្ឋានទូសុំកម្លាំងពីព្រះអង្គដើម្បីឲ្យយើងអាចមានភាពអត់ធ្មត់នៅពេលដែលយើងចង់ចម្រើនឡើងក្នុងសេចក្តីជំនឿរបស់យើងនៅពេលដែលយើងឆ្លងកាត់ដំណាក់កាលនៃការសិក្សានៃការចម្រើនឡើងនៅពេលដែលយើងត្រូវចូលរួមក្រុមកោសិកាដើម្បីឲ្យប្រធានក្រុមបានជួយយើងរីកចម្រើនឡើងហើយយើងខ្វះភាពអត់ធ្មត់
ទូសុំព្រះអង្គហើយសុំនុកចាំការដែលយើងចេះអត់ធ្មត់នាំឲ្យយើងអាចទទួលគេមរតកពីព្រះជាម្ចាស់ដែលព្រះអង្គបានគ្រងទុកសម្រាប់លោកអ្នកបងប្អូនតាំងពីមុនពេលព្រះអង្គបានបង្កើតទីមេឃផែនដីមកម្ល៉េះកុំហក់ទៅឆ្វេងកុំហក់ទៅស្ដាំហើយកុំបោះបង់ភាពអត់ធ្មត់ផ្ទុយទៅវិញត្រូវចេះស៊ូទ្រាំនៅក្នុងគ្រប់កាលៈទេសៈកុំនឿយណាយនឹងជំនឿកុំបាត់បង់ខាខំប្រឹងប្រែងកុំបាត់បង់ចិត្តស៊ូទ្រាំរបស់យើងឲ្យសោះចូលអត់ធ្មត់នោះយើងនឹងទទួលបានលទ្ធផលជាពំខាននេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំសូមរួមចិត្តអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាបន្តិចបាទជាអស់លោកបងប្អូនមួយចំនួននៅក្នុងពេលនេះតែអស់លោកបងប្អូនជួបស្ថានភាពមួយចំនួនឲ្យពិបាកឲ្យយើងស៊ូទ្រាំពិបាកឲ្យយើងអត់ធ្មត់ខ្ញុំចង់ចូលរួមអធិដ្ឋានជាមួយអស់លោកបងប្អូនហើយខ្ញុំជឿជាក់ថាព្រះអង្គនឹងផ្ដល់កម្លាំងពីព្រោះជាផលផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលនឹងធ្វើការក្នុងជីវិតអស់លោកអ្នកដែលនឹងផ្ដល់កម្លាំងទៅដល់លោកអ្នកបេដានេះទូបង្គំព្រះម្ចាស់ហើយគុណសុំអរប្រគុណទ្រង់ព្រះម្ចាស់សម្រាប់អស់លោកបងប្អូនទាំងអស់គ្នាដែលកំពុងតែចូលរួមវេនថ្វាយបង្គំអនឡាញនៅពេលនេះព្រះម្ចាស់ហើយបេដានេះទូបង្គំគុណប្រកាសអ្នកដែលមានចិត្តស្រឡាញ់ចេះអត់ធ្មត់ព្រះម្ចាស់ហើយបេដានេះទូបង្គំព្រះម្ចាស់គុណប្រកាសថាក្នុងកលៈទេសៈណាក៏ដោយដែលគាត់កំពុងតែឆ្លងកាត់នៅពេលនេះព្រះម្ចាស់ហើយបងឲ្យសូមធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់គាត់ឲ្យគាត់បានមានផលផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលជាផុសតាងនៃកិច្ចការរបស់ព្រះអង្គដែលកំពុងតែធ្វើនៅក្នុងជីវិតរបស់គាត់គឺការចេះអត់ធ្មត់គូនប្រកាសនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងហើយចូលរួមថ្វាយបង្គំជាមួយយើងមុនពេលយើងបែកគ្នាមុនពេលយើងអធិដ្ឋានជាមួយគ្នាជាក្រុមកោសិកាសូមព្រះអង្គប្រទានពរSo
ង់ដែលព្រះអង្គស្រឡាញ់ទូបង្គំមុនព្រះមិនអត់ធ្មត់ជាមួយទូបង្គំមុនជាច្រើនលើច្រើនសារទូបង្គំធ្វើខុសប៉ុន្តែព្រះអង្គនៅតែអត់ធ្មត់ជាមួយទូបង្គំហើយព្រះអង្គនៅតែលៀបព្រះអង្គផងហើយស្រឡាញ់ទូបង្គំនៅដែរសូមជួយទូបង្គំម្នាក់ម្នាក់បន្ទាប់ពីស្ដាប់ឮព្រះបន្ទូលរបស់ព្រះអង្គហើយអើវាបានកើតចេញជាផលផ្លែក្នុងជីវិតរបស់ទូបង្គំសម័យផលផ្លែនៃព្រះវិញ្ញាណរបស់ព្រះអង្គដែលជាការអត់ធ្មត់បានកើតមានលើទូបង្គំម្នាក់ម្នាក់អរព្រះគុណទ្រង់សម្រាប់ព្រះបន្ទូលព្រះអង្គសូមជួយយើងសម្រាប់នេះព្រះអង្គហើយសូមជួយយើងក្នុងកលៈទេសៈនេះព្រះអង្គហើយហើយយើងមិនដូចជាព្រះអង្គជាមុនគឺចេះអត់ធ្មត់ព្រះអង្គហើយអាចស្រឡាញ់ដូចជាព្រះអង្គស្រឡាញ់ផងដែរដូចព្រះបន្ទូលព្រះអង្គបានចែងថាគេនឹងស្គាល់ថាយើងជាសាវករបស់ព្រះអង្គជាសិស្សរបស់ព្រះអង្គតាមរយៈការដែលស្រឡាញ់គ្នាទៅវិញទៅមកសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះអង្គបានបំពេញលើពួកយើងព្រះអង្គហើយហើយយើងអាចចែករំលែកសេចក្តីស្រឡាញ់នោះទៅកាន់អ្នកដទៃទៀតផងដែរអរព្រគុណព្រះអង្គនេះឆ្លើយតបនូវសេចក្តីស្រឡាញ់របស់ព្រះអង្គមកឆ្លើយតបនៅព្រះបន្ទូលព្រះអង្គនៅក្នុងសប្តាហ៍នេះក្នុងជីវិតរបស់យើងថ្វាយស្រីរឿងទៅកាន់ព្រះអង្គនៅក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនចាសសូមជម្រាបសួរដល់អស់លោកអ្នកបងប្អូនដែលជាសមាជិករបស់ក្រុមជំនុំជីវិតថ្មីទាំងអស់សង្ឃឹមថាអស់លោកអ្នកបងប្អូនសុខសប្បាយទាំងអស់គ្នាលោកអ្នកបងប្អូនទាំងអស់គ្នាការដែលយើងចំណាយពេលនៅក្នុងការដែលយើងសិក្សាអំពីព្រះបន្ទូលរបស់ព្រះអង្គជាការដែលយើងបានចាក់គ្រឹះមូលដ្ឋាននៅលើជីវិតរបស់យើងជាមួយនឹងព្រះបន្ទូលរបស់ព្រះអង្គហើយជួយឲ្យសេចក្តីជំនឿរបស់យើងកាន់តែរីកចម្រើនឡើងថែមទៀតដូច្នេះខ្ញុំចង់បញ្ជាក់ជូនហើយខ្ញុំចង់ជម្រាបជូនលោកអ្នកបងប្អូនទាំងអស់គ្នាថាវគ្គសិក្សាថ្មីនៅក្នុងថ្នាក់មគ្គុទ្ទេសក៍ជីវិតរបស់យើងនឹងចាប់ផ្ដើមនៅពេលខាងមុខដូច្នេះខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនដែលអត់ទាន់បានសិក្សានៅក្នុងថ្នាក់នេះនៅឡើយខ្ញុំពិតជាលើកទឹកចិត្តលោកអ្នកបងប្អូនចុះឈ្មោះជាមួយគ្នាតាម Facebook Page របស់ក្រុមជំនុំជីវិតថ្មីឬតាមរយៈលេខទូរស័ព្ទខាងក្រោមនេះដើម្បីផ្ដល់ព័ត៌មានជូនថែមទៀតទាក់ទងជាមួយនឹងថ្នាក់សិក្សាព្រះគម្ពីររបស់យើងជាមួយគ្នាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំពិតជាអញ្ជើញលោកអ្នកបងប្អូនដែលអត់ទាន់បានសិក្សានៅឡើយអាចចូលរួមហើយសិក្សាអំពីព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាឬក៏លោកអ្នកបងប្អូនស្គាល់អស់លោកអ្នកបងប្អូនផ្សេងទៀតដែលជាសមាជិកនៅក្នុងក្រុមជំនុំរបស់យើងជាមិត្តភ័ក្តិរបស់យើងឬក៏នៅក្នុងក្រុមកោសិការបស់យើងដែលអត់ទាន់បានសិក្សានៅក្នុងថ្នាក់នេះនៅឡើយវាពិតជាជួយយើងនៅក្នុងការដែលយើងនឹងរីកចម្រើនឡើងថែមទៀតជាមួយនឹងព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាចា៎អរគុណច្រើនហើយសូមព្រះអង្គម្ចាស់ប្រទានពរដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាយើងពិតជាត្រៀមខ្លួនដើម្បីនឹងជួបលោកអ្នកបងប្អូននៅក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាសូមព្រះអង្គម្ចាស់ប្រទានពរជួបគ្នានៅពេលខាងមុខ